បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីវិធីការដកលុយចេញពី website មួយដែលមានឈ្មោះថា Wkuser ដែលខ្ញុំបានធ្វើការ review កាលពីវីដេអូមុនបាទចឹងចំពោះ website ហ្នឹងគឺនៅពេលយើងចុះឈ្មោះលេងជាមួយវាគឺយើងទទួលបានចំនួន2000 TRX នៅក្នុង balance របស់យើងតែ2000 TRX ហ្នឹងគឺយើងអាចដកបានទេគឺយើងទុកតែសម្រាប់ការ invest ឬការយកសន្សំជា commission មកវិញតែប៉ុណ្ណោះអញ្ចឹងដើម្បីរកលុយពី website នេះបានគឺតើតើយើងដាក់លុយដើម្បីវាដំណើរការជាមុនសិនអញ្ចឹងដើម្បីដំណើរការម៉ាស៊ីន mining របស់វាបានគឺតើយើងដាក់លុយចាប់ពី5រូបឡើងទៅប្រាប់5 TRX ណាអញ្ចឹង5 TRX ហ្នឹងគឺវាច្រើនទេព្រោះថា10 TRX វាស្មើនឹង80សេនទេអញ្ចឹង5 TRX វាស្មើប្រហែលចំនួន40សេននេះអញ្ចឹងបើសិនបងលេងយើងចាប់អារម្មណ៍ក្នុងការលេងយើងដាក់យ៉ាងហោចក៏10 TRX ទៅវាបានចំនួនវាដល់$1ទេបាទអញ្ចឹងចំពោះ website នេះនៅពេលយើងដាក់លុយលេងជាមួយវាគឺយើងទទួលបានចំនួន 5% មកវិញជារៀងរាល់ថ្ងៃបាទ 5% នេះគឺគិតជាលុយដើមដែលយើងដាក់ឧទាហរណ៍ថាបងប្អូនដាក់ចំនួន100 TRX ណាឧទាហរណ៍ឯងបងដាក់100 TRX បងប្អូននឹងបានចំនួន5 TRX មកវិញជារៀងរាល់ថ្ងៃបាទអញ្ចឹងបងប្អូនឃើញខាងក្រោមនេះហើយខាងលើនេះហើយគឺខ្ញុំដាក់ចំនួន500 TRX ចូលនៅក្នុង website មួយហ្នឹងអញ្ចឹងខ្ញុំទទួលបានមកវិញជាមួយនឹងទឹកប្រាក់ដែលយើងទទួលបានគឺចំនួន25 TRX និយាយទៅវា 5% បានចំនួន25 TRX ហើយ website នេះយើងលេងតែ20ថ្ងៃគឺយើងរួចខ្លួនហើយយើងសល់ប្រមាណទៀតគឺយើងទទួលបានផលចំណេញពីវាបាទអញ្ចឹងមុននឹងឈានចូលដល់ការលេងការដកលុយខ្ញុំសូមបញ្ជាក់បងប្អូនឬក្រាមលើបងប្អូនថាចំពោះការលេងជាមួយ website គឺជាការទទួលខុសត្រូវដោយខ្លួនឯងព្រោះថា website គឺអត់មានណាទទួលខុសត្រូវឬក៏ធានាយើងទេ website ខ្លះក៏វាដើរបានយូរទៅ website ខ្លះក៏វាដើរបានប្រហែលគឺ scam ទៅវិញទៅអាហ្នឹងយើងអាចទទួលបានការខាតបង់តែសម្រាប់អ្នកដែលគាត់លេងជាមួយ website បងប្អូនគាត់ជិះដឹងហើយថា website គឺវាទៀងទាត់ទេ website ខ្លះក៏ទទួលបានផលចំណេញច្រើន website ខ្លះក៏យើងអាចទទួលបានការខាតពីវាផងដែរបាទឥឡូវយើងសម្រាប់បងប្អូនដែលបានចុះឈ្មោះហើយឥឡូវយើងចូលមកមើលពីវិធីការដកលុយសម្រាប់បងប្អូនដែលអត់ទាន់បានដឹងពីវិធីការចុះឈ្មោះរកលុយជាមួយវាទេបងប្អូនអាចចូលទៅមើល link ដែលខ្ញុំបង្ហាញពីវិធីការចុះឈ្មោះជាមួយវានៅខាងក្រោមវីដេអូនេះផងដែរបាទឥឡូវយើងចូលទៅមើលពីវិធីការដកលុយអញ្ចឹងសម្រាប់ការដកលុយក៏អត់ពិបាកទេអញ្ចឹងបងប្អូនឃើញកន្លែងនេះគឺកតុយ25 TRX ហ្នឹងគឺជាលុយដែលខ្ញុំរកបានប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនចូលមកកន្លែងពាក្យថា withdraw នេះមកដើម្បីយើងធ្វើការដកលុយណាបន្ទាប់មកទៀតមកដល់កន្លែងនេះគឺបងប្អូនឃើញខាងលើនេះគេឲ្យយើងធ្វើការបំពេញជា wallet address របស់យើង wallet address ហ្នឹងគឺយើងចូលទៅយកនៅក្នុង Binance បាទអញ្ចឹងគឺខ្ញុំទទួលបានចំនួន50ហើយឥឡូវហ្នឹងបាទអញ្ចឹងបងប្អូនចូលទៅក្នុង Binance ណាបងប្អូនចូលទៅក្នុង Binance មកយើងយកដើម្បីយើង copy wallet address របស់យើងបាទចឹងដើម្បីចូលមកយក address នៅក្នុងកាបូបលុយ Binance របស់យើងបានបងប្អូនចូលមកក្នុង app Binance របស់យើងមកបងប្អូនចុចលើវាបន្តមកទៀតបងប្អូនបើកដំណើរការមកងាយ scan កញ្ចៅដៃវិញតិចណាបងប្អូន scan កញ្ចៅដៃរបស់យើងមកបន្តមកទៀតបងប្អូនចូលមកដល់ទម្រង់បែបនេះបងប្អូនឃើញខាងក្រោមនេះបងប្អូនចូលមក line wallet នេះមកបងប្អូនចុចលើវាបន្តមកទៀតដោយសារតែកាក់របស់ខ្ញុំដាក់នៅក្នុង spot យើងចូលមកក្នុង spot មកចុចខាងលើមកបន្តទៀតបងប្អូនឃើញខាងលើនេះជាកាក់ TRX របស់ខ្ញុំហើយមានកាក់ផ្សេងៗទៀតដែលមាននៅខាងក្រោមអស់ហ្នឹងបាទអញ្ចឹងបងប្អូនចុចមកលើ TRX ឬក៏កាក់ Tron របស់យើងមកបន្តមកទៀតអញ្ចឹងសូមបញ្ជាក់បងប្អូនឃើញ2ខាងក្រោមមាន deposit និង withdraw បាទអញ្ចឹង withdraw គឺសម្រាប់ដកលុយចេញបាទហើយ deposit សម្រាប់ដកលុយចូលដាក់លុយចូលបាទអញ្ចឹងឥឡូវហ្នឹងគឺយើងចង់ដាក់លុយចូលដោយសារតែយើងចង់ដកលុយពី website របស់យើងចូលមកក្នុងកាបូបលុយ Binance អញ្ចឹងបងប្អូនត្រូវចុចលើពាក្យថា deposit ដើម្បីយើងដាក់លុយចូលមកក្នុងកាបូបលុយរបស់យើងបងប្អូនចុចពាក្យថា deposit មកបន្តទៀតបងប្អូនជ្រើសរើសយក Tron នេះ TRX 20នេះបងប្អូនចុចអាហ្នឹងណាចុចខាងលើមកខាងក្រោមទាំងអស់ហ្នឹងកន្លែងទាំងអស់ហ្នឹងបងប្អូនចុចខុសកាក់របស់យើងវាមិនដឹងទៅដល់ណាទេបាទបងប្អូនចុចឲ្យត្រូវមកចុចលើពាក្យថា Tron ឬក៏ TRX 20មកបន្តទៀតបងប្អូនឃើញកន្លែងនេះអញ្ចឹងបងប្អូនយកម្រាមដៃរបស់យើងចុចទៅលើកន្លែង copy wallet address របស់យើងមកបងប្អូនចុចមកបងប្អូននឹងឃើញគេដាក់ថា wallet address copy អញ្ចឹងបងប្អូនយកមកផាសនៅក្នុងកន្លែងដែលយើងត្រូវដកលុយមកបាទឥឡូវយើងចូលមកដល់ក្នុង website របស់យើងវិញហើយបាទអញ្ចឹង website ហ្នឹងមកដល់កន្លែងហ្នឹងហើយបងប្អូនទៅធ្វើបន្តក៏ដាក់ពាក្យថា withdraw address ហ្នឹងបងប្អូនយកម្រាមដៃរបស់យើងសង្កត់ឲ្យជាប់មកបងប្អូននឹងឃើញពាក្យថា pass និង clipboard អញ្ចឹងអ្វីបងប្អូនទៅធ្វើបងប្អូនចុចលើពាក្យថា pass ហ្នឹងមកបងប្អូននឹងអាចធ្វើការ pass ជាមួយនឹង address TRX ដែលយើងយកចេញពី Binance បាញ់មិញហ្នឹងហើយចាំដល់ចំណុចទី2គេដាក់ពាក្យថា withdraw limit គឺបងប្អូនចុចមកបងប្អូនចង់ដកលុយប្រមាណឥឡូវយើងចង់ដកលុយកន្លែងនេះគេដាក់ថា daily withdrawal limit គឺមានន័យថាមួយថ្ងៃឬក៏ស្មើ24ម៉ោងហ្នឹងគេឲ្យយើងដកចំនួនតែ20 TRX ទេបាទអញ្ចឹង website ហ្នឹងវាមានចំនួនកំណត់សម្រាប់ការដកលុយណា
បាទចឹងជាទូទៅតាមបទពិសោធន៍ខ្ញុំលេង website ដែលមាន profit រៀងទាបចឹងគឺវាអាចដើរបានយូរហើយ website ដែលមាន profit ខ្ពស់មិនថាចំណេញបានច្រើនវាដើរអត់យូរម៉ានទេបាទចឹង website តម្រាំតែយើងលេងរួចខ្លួនយើងហៅក៏20ថ្ងៃទៅ25ថ្ងៃដែរបើយើងរួចខ្លួនបាទអញ្ចឹងគេឲ្យយើងដកបានតែ20 TRX ទេក្នុងមួយថ្ងៃចឹងបងប្អូនចុចវាយពី20មកហើយយើងសាកដកឡើងមើលនេះជាការដកលុយដំបូងរបស់ខ្ញុំដែរហើយមកបន្តមកទៀតគឺខាងក្រោមនៅកន្លែង security code ហ្នឹងគឺជាលេខសម្ងាត់ហ្នឹងគឺខ្ញុំបានបង្ហាញបងប្អូនការពីបង្កើតវីដេអូមុនហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងបងប្អូនគ្រាន់តែចូលទៅមើលពីវិធីការបង្កើតវីដេអូរបស់ខ្ញុំទៅ security code ហ្នឹងគឺជា password ដែលយើងដាក់ដូចគ្នាណាគេឲ្យយើងបំពេញ password 2ដែលយើងដាក់ដូចគ្នាអញ្ចឹងបងប្អូនគ្រាន់តែយក password របស់យើងមកបំពេញកន្លែងហ្នឹងមកបាទបន្ទាប់ទៅបងប្អូនចុចលើពាក្យថា submit នេះមកបងចុចពាក្យថា submit គឺវានឹងលោតពាក្យថា success បាទអញ្ចឹងបងប្អូនចុចលើពាក្យថា open ម្ដងទៀតមកបាទបន្តទៀតបងប្អូនរងចាំបន្តិចបាទបងប្អូនឃើញកន្លែងនេះបាទវាចូលមកដល់តម្រងហ្នឹងណាបន្តមកទៀតគេឲ្យយើងធ្វើការបំពេញជា security code ដើម្បីធ្វើការដកលុយបាទចឹងកន្លែងនេះសូមរងចាំតិចសិនខ្ញុំសូមធ្វើការបំពេញ security code តិចសិនបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបំពេញ security code ទៅហើយបងប្អូនអាចចុចលើពាក្យថា submit បាទចឹងកន្លែងនេះគឺជា reward មានថាកាដូសម្រាប់ការដែលយើងណែនាំមិត្តភ័ក្តិឬក៏យើងលេងចាប់ពី800 TRX ឡើងទៅវានឹងផ្ដល់ជាកាដូឲ្យយើងបាទចឹងកន្លែងនេះជាកាដូទេបាទចឹងវាអត់អីដែលយើងអត់ទាន់មានទេបាទចឹងយើងបកចូលក្នុង home របស់យើងវិញមកចូលក្នុង home របស់យើងវិញមកបាទបងប្អូនឃើញខាងលើនេះគឺវាចាប់ផ្ដើម load 25 TRX កតុយហ្នឹងអញ្ចឹងទីទៀតហ្នឹងគឺលុយយើង load ចូលទៅក្នុងកាបូបលុយ Binance របស់យើងអញ្ចឹងរងចាំមក plate គឺខ្ញុំនឹងបង្ហាញបងប្អូននៅពេលលុយ load ចូលក្នុងកាបូបលុយ Binance បាទបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានធ្វើការបាញ់លុយឯងបងប្អូនអាចចូលមកមើលកន្លែង notification បានបងប្អូននឹងឃើញកន្លែងនេះបាទគឺលុយដែលខ្ញុំបានធ្វើការបាញ់ពី website Wkuser ហ្នឹងគឺចំនួន20 TRX ហ្នឹងលើកវាបានចូលមកក្នុងកាបូបលុយ Binance ហើយឥឡូវយើងចូលទៅមើលក្នុងកាបូបលុយ Binance របស់យើងវិញបាទថាលុយហ្នឹងវាជាក់ស្ដែងចូលទៅក្នុងកាបូបលុយរបស់យើងដែរទេបាទ scan មួយសិនបាទលេខបើក Wi-Fi ទៅដែរបើកវាបន្តិចសិនបាទបងប្អូនចូលមកក្នុងកាបូបលុយយើងមកបាទបន្តទៅបងប្អូនចូលមកក្នុង spot បងប្អូនចូលមកកន្លែងនេះកន្លែង history របស់វាបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយបាទនេះគឺជាលុយដែលគេបាញ់ចូលមកក្នុងកាបូបលុយ Binance របស់ខ្ញុំវារៀងយូរបន្តិចមែនប៉ុន្តែតាមការបញ្ជាក់របស់ក្រុមហ៊ុនគឺជាទូទៅគេបាញ់រហ័សទេប៉ុន្តែដោយសារតែគេមានការដកលុយច្រើនអញ្ចឹងតែគេបាញ់យើងយឺតតិចអញ្ចឹងណាតែចំពោះការដកលុយគឺដកបានពិតប្រាកដមែនបាទចំពោះការដកលុយជាមួយនឹង website Wkuser ឬក៏ TRX ហ្នឹងគឺយើងអាចដកបានពិតប្រាកដមែនហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកចាប់អារម្មណ៍រកលុយតាម online បងប្អូនចង់ដឹងថា website នេះចុះឈ្មោះរបៀបណាបាទអញ្ចឹងបងប្អូនអាចចូលទៅមើលក្នុង channel របស់ខ្ញុំមកបាទតែ channel របស់ខ្ញុំមានឈ្មោះថា Dara ហើយបងប្អូនអាចចូលមកក្នុងវីដេអូមកបងប្អូននឹងឃើញឬក៏វីដេអូហ្នឹងខ្ញុំដាក់នៅខាងក្រោម playlist link វីដេអូហ្នឹងខ្ញុំដាក់នៅខាងក្រោមវីដេអូនេះផងដែរបាទនេះបងប្អូនខ្ញុំដាក់ថា how to earn TRX with the website Wkuser បងប្អូនចូលមកកន្លែងហ្នឹងបងប្អូននឹងដឹងពីនៃការចុះឈ្មោះហើយបាទចំពោះវីដេអូនេះគឺអត់មានអ្វីច្រើនទេខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលចង់បានច្រើនវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងៗអាច comment សួរខ្ញុំតាមរយៈ Facebook page ឬក៏ link Telegram ដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះផងដែរបាទអញ្ចឹងសូមអរគុណសូមគោរពលា